បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះTwo Brother បាទនាំគ្នាទៅដើរកម្សាន្ត refresh relax នៅភ្នំកលែនបងប្អូនបាទនេះគឺជាសកម្មភាពដែលពួកខ្ញុំកំពុងតែធ្វើដំណើរឡើងបងប្អូនបាទគឺដើរថ្មើរជើងមកបងប្អូនបាទទីតាំងគឺចាប់ផ្ដើមឡើងពីភូមិថ្មជុលទៅបងប្អូនឥឡូវពួកខ្ញុំកំពុងតែដើរឡើងទៅបងប្អូននេះគឺជាសកម្មភាពឡើងទៅបងប្អូនបាទហើយកម្រងនេះផងដែរគឺដេកមួយយប់ទេបងប្អូនតែរឹងនិយាយរួមទៅគឺយើងចែកគ្នាស្ពីរបស់ញ៉ាំរឹងដូចជាអង្គមហូបអាហារទឹកភេសជ្ជៈអីចឹងណាឥឡូវក៏នេះសម្រាប់តាមផ្លូវបងប្អូនអើយហត់ដកកបាទមើលហើយញ័រខ្លួនក៏ក្រឹកបាទមើលថតក៏មិនច្បាស់ដែរបងប្អូនអធិស្ឋានបាទថតញ័រទៅទឹកបាទនេះមួយបាទអូយខំណាស់បងប្អូនឡើយបានមកដល់ចំណុចដល់លើហើយបងប្អូននេះឈ្មោះគេបងខ្ញុំអានអត់ដាច់ទេបងប្អូនអើយដឹងថាភូមិអីគេនេះថ្មជុលចុងក្រោយអានបានបាទហើយបងប្អូនមើលនេះទេសភាពបងប្អូនអើយមើលផ្កាព្រៃឈើយើងគឺពពួកហ្វឺនដែលដុះនៅលើថ្មបងប្អូនណាមើលស្អាតណានេះគឺពេលព្រឹកមិនព្រឹកពេកទេបងប្អូនគឺខ្ទង់ប្រហែលជាម៉ោង10ហើយនេះគឺការឡើងទៅមើលតែបងប្អូនសំពីងសំភងបាទអត់ដឹងស្អីទេបាទមានអីទេមានតែរបស់ញ៉ាំអីហ្នឹងឯងនេះក៏ម្កាយខ្ញុំក៏គាត់ explain ពីផ្កាព្រៃដែលដុះនៅលើថ្មបងប្អូនបានមើលទេសភាពតិចទៅជឹងទៅចៃមកចំណុចនេះផងដែរគឺយើងចិត្តដល់លើហើយបងប្អូនបាទចិត្តដល់ចំណុចដែលនឹងគោលដៅយើងត្រូវមកហើយអូខេឥឡូវយើងមកដល់ហើយបងប្អូនមើលទេសភាពបងនេះគឺយើងមើលទៅក្នុងខេត្តសៀមរាបវិញបងប្អូនណានេះមើលពីលើភ្នំទៅដល់ខេត្តសៀមរាបវិញជាក់ស្ដែងនេះគឺខេត្តវស្សាគឺបងប្អូនផ្សេងដែលគាត់បានមកបោះនៅកន្លែងនេះឯងបងប្អូនបាទនេះគឺទីតាំងដែលពួកគាត់មកហើយនេះគឺជា views ដែលពួកយើងមើលទៅនេះខ្ញុំ zoom ទៅបាទនោះគឺរនតាឯកបាទហើយក៏ទៅមុខទៀតគឺក្រុងសៀមរាបឥឡូវពួកខ្ញុំក៏នៅនេះដែរព្រោះខ្ញុំចុះទៅមុខតិចទៀតទៅទឹកជ្រោះបាទហើយតាមផ្លូវក៏ដែរក៏យើងក៏មានការភ្ញាក់ផ្អើលបាទមិត្តភ័ក្តិខ្ញុំបាននឹងក្លើប្អូនខ្ញុំនោះគេថាគឺលងជើងខ្លាំងបងប្អូនបាទតែជាក់ស្ដែងខ្ញុំមិនដឹងដែរបាទខ្ញុំនេះថាលងជើងឆ្កែបាទមើលតាមការគូបាទប៉ុន្តែនេះជាលើភ្នំបងប្អូនអើយកម្រអ្នកភូមិណាមកដល់ណាវាលើភ្នំខ្ពស់មកក៏ជិះម៉ូតូឲ្យដែរតែអ្នកស្រកនៅជើងភ្នំគាត់ឡើងឥឡូវយើងមកដល់ទឹកជ្រោះហើយនេះគឺខែប្រហែលជាខ្ញុំភ្លេចដែរហើយនេះវីដេអូនេះគឺខ្ញុំតធ្វើទេប៉ុន្តែវីដេអូខ្ញុំថតយូរហើយនេះជារំលងខែ5បងប្អូនតែទឹកក៏នៅស្អាតដែរមើលទឹកជ្រោះគេបងប្អូនណាអានេះបើខែវស្សាវិញគឺទឹកខ្លាំងបងប្អូនអើយហូរឈូឆ្ងាយបដ ாய் តែបើតិចវិញបងប្អូនអើយតិចល្អណាស់តិចតែហ្មងបាទគឺតិចយុទ្ធមែនទេបងប្អូនតិចណាហ្នឹងហើយក៏ពួកយើងក៏រៀបចំរមើលទីតាំងពួកខ្ញុំក៏ចុះទៅក្រោមទៀតបងប្អូនបាទអធិស្ឋានបងកន្លែងខ្លះក៏មានសម្រាប់មានអីដែរដោយសារតែមានគេអ្នកមុនមកក៏ពួកគាត់ផ្លិចឬក៏ដាក់ដុតដែរតែដុតវាមិនអស់នេះគឺជាផ្កាឈើបងប្អូនបាទខ្ញុំក៏មិនដឹងថាផ្កាស្អីដែរតែកំហូបបងប្អូនអត់ស្គាល់បាទនេះគឺយើងចុះទៅហើយនៅឃើញទឹកជ្រោះនឹងក្រោមហ្នឹងយើងឃើញចឹងមែនប៉ុន្តែចុះទៅដល់ក្រោមទឹកនឹងជ្រៅបងប្អូនជ្រៅមែនតែនទឹកហ្នឹងណាហើយទឹកហូរនេះក៏ខ្ពស់ដែរតែតិចដល់កតិចបាទគម្រោងពួកខ្ញុំក៏បានមកដល់ហើយទីតាំងឥឡូវយើងក៏រៀបចំមើលហើយអូខេស្មាត់ខ្ញុំមានអ្នកក្លុកស្រាហើយនេះគឺចុងភៅខ្ញុំនឹងមានអីធ្វើអីទេបងប្អូនហើយដល់ថតគេលេងក្លឹបក្លុកណាឥឡូវយើងក៏មានរៀបចំមកមានចង្ក្រានដូចជាចានគះដែលបងប្អូនបានឃើញនេះគឺមិនមែនស៊ីសារ៉ាំរបស់ពួកខ្ញុំទេប៉ុន្តែពួកខ្ញុំនឹងរៀបចំដុតវាបន្ទាប់ពីពួកខ្ញុំចំអិនរួចហើយនេះក៏ខ្ញុំអត់បានចេះធ្វើអីទេម្ហូបក៏មិនចេះដែរបានតែលៀងម្ហូបឲ្យគេទេឥឡូវនេះក៏ចុងភៅចាប់ផ្ដើមហើយបាទពួកម៉ាក់ខ្ញុំនេះគឺគេខាងចុងភៅបងប្អូនស្អីក៏គាត់ធ្វើហើយបងប្អូនប៉ាន់ធ្វើម្ហូបណាខ្ញុំមានអីទេបងប្អូនដល់ចុះដល់ឡើងយូរចុះយូរឡើងឯងឡើយពួកម៉ាក់ខ្ញុំគេក៏រៀបចំហើយកាច់គេកាច់អីបាទតែអកុសលអីគេនឹងកាច់អត់ឆេះបងប្អូនអត់ដឹងធ្វើម៉េចទេដាច់កេះក៏អត់អីក៏អត់
ប៉ុន្តែខ្ញុំក៏មានគេហៅថាដែកខិតមិនដែកយើងយកមកកាត់ជាមួយដែកណាតែវាព្រាយទៅវាអាចឆេះមានអានឹងឯងក្នុងកាបូបខ្ញុំក៏យកមកប្រើឥឡូវយើងក៏បានភ្លើងប្រើហើយភ្លើងនេះយើងប្រើសម្រាប់ដាំបាយទេយើងបង្ការវាពេលភ្លៀងឥឡូវអត់មានភ្លៀងទេយើងក៏ចាប់ផ្ដើមបង្កាត់ភ្លើងសម្រាប់អាំងសាច់អាំងត្រីអូខេស្មាត់រៀបចំហើយបងប្អូនណាដូចខ្ញុំថាឥឡូវខ្ញុំមក unboxing គឺមកស្ពីកាបូបទាំងអស់បាទកាបូបខ្ញុំតូចជាងគេទេតែខ្ញុំស្ពីធ្ងន់ជាងគេបាទដោយសារតែចាញ់បោកគេបាទគេថាគេក្រងធំបូបធំគេស្ពីច្រើនតែជាក់ស្ដែងមានណាបងប្អូននិយាយរួមគ្រឿងកំប៉ុងគឺនៅខ្ញុំទាំងអស់មកកាបូបនឹងខ្ញុំស្ពីមកតាំងពីក្រោមដល់លើបាទខ្ញុំរៀបចំឲ្យគេហើយបងប្អូនមានស្រាក្រហមតិចតួចបងប្អូនមក10ផឹកគ្នា3នាក់ឯងហើយគេយើងក៏មានស្រាសម្រាប់យកមកកឡុកដែរ cocktail មក10នឹងផឹកគ្នា10នាក់ផឹកអត់ទេបងប្អូននេះ10សមួយពីឈុនមកខ្ញុំមិនសូវជាស្គាល់ស្រាទេតែផឹកឲ្យផឹកឲ្យបងប្អូនបាទហើយក៏មិនសូវជាចំណាប់ចំនួនដែរបាទហើយយើងបកប្រែមកចុងភៅយើងវិញគឺគាត់កំពុងរៀបចំចង្កាក់គៀបសាច់គៀបអីគាត់ដតអាំងអីចឹងណាបាទយើងក៏មានដូចជាមន់ទាត្រីអីចឹងបងប្អូនអូខេឥឡូវយើងបំវែមកវិញការរៀបចំភេសជ្ជៈខ្ញុំរៀបចំឲ្យគេរួចហើយគេដូចបងប្អូនមិនឃើញចឹងបាទយើងអត់មានអីក្លាសេទេគឺក្លាសេទឹកហ្នឹងបងប្អូនតិចល្អណាស់បងប្អូនអើយតិចបាទមានកូជុលមានខារបៅអីមានសូដាអីហ្នឹងគឺយកមកសម្រាប់នេះក្លុកជាមួយនឹងspirit ទឹកសមួយណាបងប្អូនខ្ញុំសស្គាល់ជាស្រ័យបងប្អូនហើយយើងក៏មានកែវស្រាមានស្វាយសម្រាប់ញ៉ាំអំបិលទេសអញ្ចឹងណាហើយដូចជាបងប្អូនឃើញហើយមានកែវមានក្រូចឆ្មាមានអីចឹងណានេះគឺជាទេសភាពសង្ខេបនៅកំឡុងពេលដែលពួកខ្ញុំមានគម្រោងនៅបោះតង់មុនបងឡើយខ្ញុំគិតថាចង់រឹងដេកនឹងក្រមនេះបងប្អូនប៉ុន្តែជាក់ស្ដែងនៅពេលល្ងាចឡើងបងប្អូនវាស្ងាត់ពេកហើយហប់ខ្យល់ក្រមហប់បងប្អូនហើយនៅមួយយើងក៏ខ្លាចសัตว์ដែរតែនោះពួកខ្ញុំឡើងទៅដេកនៅលើនោះវិញនៅខាងលើនោះគេមានចកាចន្ទីគេហើយក៏មានក្រុមគេពីរក្រុមដែរនៅលើនោះជាស្ដែងឡើងងាយហើយគេមកដល់នេះសុំនិយាយមុនឡើយនេះគេចុងភើក៏រៀបចំដែរបងប្អូនមើលទេសភាពអូខេចូលមួយទៀតនេះមានបានអីទេមានធ្វើអីទេគឺកាន់សាច់មួយចកាហ្នឹងឯងឥឡូវបាយយើងក៏ឆ្អិនបងប្អូនមកឃើញហើយឆ្អិនហើយបាយយើងពួកខ្ញុំគ្រប់ថងអញ្ចឹងដោយសារតែគ្រប់ឆ្នាំងវាត្រូវគ្នាតែវាចេញខ្យល់អូខេឥឡូវអ្នកក្លុកស្រាគេចាប់ផ្ដើមរៀបចំហើយបងប្អូនគេក៏រៀបចំហើយនេះបងប្អូនណាបាទគេភ្លក់មើលថាហូបកើតអត់ដល់ហើយបងប្អូនមើលហូបកើតអត់នេះដាក់ហើយអូយខ្ញុំមើលតើនឹងផឹកកើតបាទលេងមែនមកកែវជឿនោះបងប្អូនផឹកចង់20ដងផឹកអស់ឡើងមើលមកសាច់វិញនេះមានត្រីងៀតផងមានសាច់មាន់ផងអីមើលនេះតែមានអីបងប្អូនបានហូបតាឆ្ងាញ់គប់សំជាមួយនឹងទឹកជាក់បងប្អូនដល់ហើយយើងក៏ដុតដៃដុតជើងឥឡូវខ្ញុំក៏បែកកណិតភ្លាមបងប្អូនឃើញទឹកទំនងខ្ញុំគិតថាហើយមានដែងព្រៃដែងថ្មដែងអីឥឡូវខ្ញុំក៏រៀបចំសម្រាប់ខ្ញុំសម្រាប់ខ្ញុំចាប់ផ្ដើមហើយបងប្អូនបាទមើលក្បាលពោះពើមជួយម៉ែបងប្អូនបាទណារៀបចំហើយបងប្អូនខ្ញុំក៏ចាប់ផ្ដើមរៀបចំសន្ទូចខ្ញុំហើយនេះខ្ញុំក៏ប្រាប់របៀបចង់ផ្លែងាយបងប្អូនបាទខ្ញុំក៏ដឹងថាបងប្អូនចេះហើយភាគច្រើនតែនេះគឺវិធីខ្ញុំចង់គឺចេះឯងបងប្អូនមើលទៅគឺចង់មកព្រិចទេបាទស្រួលទាញអត់របូតទេបងប្អូនហើយខ្សែនេះក៏ច្រឡំដល់ខ្សែមកខ្សែត្រេះណាខ្សែបបក់ខ្ញុំបាទអ្នកលេងសន្ទូចដែរបងប្អូនក៏យើងមានដាក់តាមកាបូបទៅក៏មានក៏ចាប់ផ្ដើមទៅរៀបចំអូខេចង់បានមួយហើយដោយបងប្អូនឃើញផ្លែនេះមុតដកបងប្អូនតែចាំមើលជាក់ស្ដែងថាមានត្រីអត់ហើយយើងក៏នុយយើងមាននុយអីទេបងប្អូនសាច់មាន់ហ្នឹងឯងយកសាច់មាន់ហ្នឹងទៅធ្វើនុយស៊ុយត្រីបងប្អូនបាទមិត្តភក្តិខ្ញុំគេថាអញហើយបន្ទុកសាច់មាន់នឹងញ៉ាំវាបានច្រើនជាងហ្នឹងតែថាម៉េចយើងចង់វល់ឡូវនេះឃ
khởi nhé bằng bồn thấy nè này cái hạt là trái sàn màu bồn mà trái sàn này phải tràn về chất phật bụi hai nhom còn đang tham đàn cái nhom nó bị mê bốc nhom còn tại đã tru ban cứ bên tam chợ lồng ô tầng ấy chẳng hạn tại nên nhom stui ban ở mò này nhom cứ tham miền đấy nhom tay việt xí sao lâu giờ có miền mòn ngao mới đi mà bồn chiết đào mà chia đây bà trong phơi cái chân nó cái chập đào mới đã muối vẹp chiết mà chiết tà chiết đấy mà nên đặt bài mà một group bảo bọn mới lên tộc ấy lên thầm này mới miền xây lá miền bọn ăn tây ăn mình ngao mình nào ô đọc coi nè mơ cầm lên từng một ấy sao bằng vốn á cầm lên ba ok phép cột slot pot này cứ nạp về bật vốn bật này có admin ấy trong cà phê thế này đâm từng là phong bìa rồi hay nên món ngao dương ngao mùi tiết hộp bật muốn năng rệp chăm cho một crom bánh dương có rệp chăm cho một crom bánh dương có hộp món ngao mùi tiết cho mùi năng bài cái chọc đậm với năng tiết bằng phone mà này cứ sắp phép trong còi tê thì là bỏ bộ mã nhóm cái show thế cả bật cốt cái mình sẽ check phật xem vốn ấy thế nó chạm bay cao nó chạm cho lấy bằng phone nó mình phật tê cái thời cái đây kia năng nè phật chẳng này cái kiệt bật miền tây cho tăng ao phật ta sốt đanแต่คลังวอลสระนั่นคือแซ่สปุ่มใบเดกเรนะวอลตัวเลี้ยงช่างมันหกการผักสดแต่รวยเต้เช่ปงเกาะเลี้ยบางคนมาเตสเพียบกร้อยเมื่อบางคนสะอาดเลยบางคนน่าเป็นกลุ่มโรงไว้เตะตรงคำมันว่าบ้านนวมล่างเตาฟรีบางคนมาแต่จันทร์ไล่มาหกยำพ้องเตอน้อมเตอโดยหล่นลุ่นบางคนประมาณนี้ก็นำประมาณนี้แต่สำคัญจำไงยำสระพ้องmà mơ miền Bắc xây một cái plu chợ lá hay tạo ai ô thì chuyện nào của nó tụng này thì chuyện đó có thì chuyện mẹ thì chuyện tại heo tại nhé hiện heo cắt thế nào có cho lông nó chế đầu nó crom rồi nó nhưng chúng mùi chặt đỏ này nó hay chỉ pin tung cho họ bây giờ dừng chúng mùi tấu vì thì chuyện về chặt hiện tại đỏ thế màu vinh mùi ta crom họ ta này giờ có miền cà lê ta cái bà miền ta bay này ngay mà bọn mùi bảo hay năng cho mùi bộ mại nhầm nắng đây cứ chia sẻ cảm phiệp tịch tu để buổi giờ mình thưa trip mỗi giúp tới bọn mà từ nông cà lên có miền nào sao video mùi năng anh có xin không đồng bằng ôn chui mơ chui subscribe chui support ai pop nhằm comment video thay bằng to tiết nằm bài bằng ôn bàn mơ và sang bằng ôn bên chất nhằm là tại bằng to thôi video clay bằng ôn mơ tiết nào bằng vấn àแต่ดำพงสมบูรณ์ช่วยคอมเมนต์ให้นัง subscribe ติดเข้ามาบางด่าไม่ได้ไม่เชิงอันนี้มาอันนี้ก็จ้องมองกันคุยเล่นพวกนั้นแคลมเล่นนี่ยัยนี่เล่นเรามันสงอเต่าติดได้นี่มือมามันในสงอซิมใจอ้อเต้ของปนสงอซีให้ซีเต็ดยัยร้องคือแต่ว่าต้องจังเรื่องว่าคืออันนี้ไอ้โปรสดับtớiคือถ้าซีอยู่เลยtrong phơi đốt đây đốt chương nói mà phật bị ăn ngao bị ngao ăn bộ nhom tớiคือbộ nhom bị chọc tới bị crom sắp bằng phồn bộ đó lênนั่นคือadmin lộ tê admin là lộ admin là đồ tê là khả năngคือยังtrao tê bị chọc tới con ai đôi chân là bỏ nhám là bỏ phật cái bỏ ấy chẳng hạn này bộ nhom tớiคือnhom miền cướp kêu bộ nhom miền sra miền tực miềnตะโกรธเมียนใบก็เรียบชมแต่ถูกดำสไลด์ปลาติดตุ้ยใส่พิจารณาใส่มอนใส่ไอ้พวกนั้นเราบอกง่ายๆยังปลาปลาติดตุ้ยก็อยู่แต่วันคลาบางปนเมื่อนั้นเนาะโอ้สีดอกมาสีตาสีนั่นเนาะด่ามวยเกลือเฉียดนะบางปนเฉียดนอนละเฉียดเมื่อบางปนตาละชีวิตแบบนี้เมียนประมาณด่องวันมายังกรอก็ไปกรอเมียนในดังพวกนี้ไปคลาก็ยังด่าเล่นคลาใส่คลาอย่างนั้นโอเคเราต่อที่ได้ป่ะสลอต้องมาจานนี่นะขันได้เมียนมันสีเตะจงเผาอ่ะเลิกchoเลิกล่างได้choได้ล่างวัวตาเงี้ยนะด่าไล่แต่ที่กี่ยังบ้านริบจอมหอบจกจุ่มขณีตีตุ่ยนะบอลมา
ôi một con mở tao này một con cho chặt ăn này mơ nọ nè là thọp tập thọt kia là lùi thọt tục anh mà một con mơ mấy ấy riêng sang ha này nó một con là có map đôi ở đây kẻ trên vùng bồn này một con mà nhom mật phệ nhom cái thà ok mà còn đo set mà ngày tự bỏ tông relax mà nó là nè set nó si chơi này si mà si hú bạn si ơi mà set đấy sẽ ra tục mặt đông dần là mòn ngồi cho nói si ơi hộp đạp lắm video này có quay nhom bồn tại nhom cắt cho trơn rồi nào bồn nó dừng đã tổng đo pe nó mà mong pi mong ai mình ở tê tại nhom cắt vô tên tịnhนี่dây lần dây châm lư crom pin việt à nhưng mong bồn mình mơ tan tê sập hiểm nhưng plot nước mong bồn nó pe đã khéo xá mong bồn cứ tực cho họ lo muốn lệ cho tực mong bồn rồi với mà ở bánh hà bằng tực cho cứ thlan mong bồn thlan chụp bằng hay cậu ở chiếc xe bị club của nhóm có vô tràn vô ai kêu ai lên nâng đẹp tại vì chỉ ở ai tê mong bồn tự nâng tự hô mong bồn việc nâng tê tự hô chẳng cứ việc hô bầm la tì là hô chẳng việc ai têแต่ไปคลาคอมเมนต์สรำเป็นอย่างใดแต่ปุญยมก็มนจอสดอกปุญยมโปรโมสรำตกมาแลได้บางปอนยังมันบรรทุกเนี่ยนานในเต้คนถ่าสรำบางปอนช่วยเพราะน้ำบางปอนหน้าไปได้ยังเตอร์เลงอะไรสะอาดจังไปได้ยังมาเว้นสมัยสะอาดโดยเดิมยังมันบานผมไปชอบมาเว้นก็ยังเต่าแต่รีบชอบดดเวทมาดมปลดเวไปได้ยังชอบเว้นบ่อยเพลิงแจกปรีคอยปฏิทานคอยไอ้ช่างน้ำบางปอนปุญยมคือตำรวจเจ้าบอลเคยเรียนง่ายจังบันแต่เป็นปุญยมจอมอคือปุญยมรีบจอมวิชอบดับจอลอ่ะนั่นแต่นั่นก็เกี่ยมีนไปเชียร์กาเปียกีเนี่ยเทเรซาสวัสดิภาพนับเป็นเดือนแต่บอตังบางปอนนะโอเคบ้านเคยไงนี่คือเทศเพียบปุญยมบ้านรีบจอมรวยตัวละให้ก็จอมปุญยมบ้านทอดตังที่บางปอนเพราะเวียจุบท้ายกับทอดมือเคยยมีนเสื้อพี่ยบได้เหมือนเคยยังบัดจังแต่ละนี่คือจะทำเป็นจงกรอยให้มือไปต่อจงกรอยเพื่อยังกรีบจอมวิ่งรวยให้แล้วดาวแต่สวัสดิภาพนี่คือชีวิตโอติตุยตัวบางโอนเชนอสาวรีบานยมก็สมก้นสำหรับมือวิดีโอนี้ผ่านได้โอเค